ាតិបាទក៏សូមចូលរួមអបអរសាទរដែរកីឡាករកីឡាករនីយើងបានដែរចេញទៅប្រកួតនៅលើឆាកអន្តរជាតិដែលជានិច្ចកាលតែងតែដណ្ដើមបាននៅមេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធដែលជាមេដាយបាទហើយក៏ជាមុខមាត់របស់ព្រះរាជាណាចក្រកម្ពុជាបាទមុខមាត់របស់ប្រទេសជាតិបាទអញ្ចឹងសូមអោយបងប្អូនយុវវ័យទាំងអស់បាទដែលស្រឡាញ់ហើយចូលចិត្តវិស័យកីឡាសូមធ្វើយ៉ាងណាធ្វើការវឹកហាត់ជាយាមអំណត់អត់ធ្ងន់ដើម្បីក្លាយខ្លួនទៅជាកីឡាករកីឡាករនីជំនឿជាតិហើយដណ្ដើមយកមេដាយមកជូនជាតិមាតុភូមិមេដាយនៅក្នុងការប្រកួតកីឡានៅលើឆាកអន្តរជាតិគឺមិនត្រឹមតែទទួលបាននៅប្រាក់រង្វាន់លើកទឹកចិត្តពីបាទប្រមុខរាជរដ្ឋាភិបាលទេថែមទាំងមានការលើកទឹកចិត្តបាទគេហៅថានៅថវិកាផ្ទាល់ខ្លួនរបស់អ្នកដឹកនាំបាទនៃព្រះរាជាណាចក្រកម្ពុជាយើងថែមទៀតផងបាទដូច្នេះយើងទទួលបានមេដាយគ្រូបង្គប់ក៏ទទួលបាននៅប្រាក់រង្វាន់លើកទឹកចិត្តដូចបាទកីឡាករដែលទទួលបានមេដាយដូចគ្នាទឹកទី1 Round 1លោកស្រីប្រិមត្តទូរទស្សនិកជនតាមដានទស្សនាទឹកទី1គឺប្រដាល់មិត្តភាពអន្តរជាតិទី4ហើយក៏ជាគូបាទបើនិយាយទៅអន្តរជាតិតែមួយគូទេបាទបានន័យថាគូទី1នេះតែម្ដងអត់មានទី2ទេមានតែទី1យ៉ាចាក់ជើងទាត់ក្រោមផ្លាប់ភ្លាមលឿនណាស់ជាសុជាតិកីឡាករនៃព្រះរាជាណាចក្រកម្ពុជាថាខ្លាំងថាឆ្លាមបាទគឺកីឡាករថៃថាឆ្លាមនេះបើនិយាយអំពីប្រវត្តិនៃការប្រកួតកន្លងមកនៅសង្វៀនថាសង្វៀនប្រទេសជាតិរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍គឺគេធ្លាប់ស្មើបន្ទុកជាមួយនឹងកីឡាករកម្ពុជាយើងគឺដូចជាវែងសុភ័ក្របាទមិនដូចជាគេថាស្មើបន្ទុកវែងសុភ័ក្រនៅក្នុងការប្រកួតកន្លងមកអញ្ចឹងថ្ងៃនេះមកប៉ះជាមួយនឹងកីឡាករមាសជាតិចាំមើលមើលបាទតើស្មើឬក៏ឈ្នះអាយូយអាយូយវ៉ាវសុជាតិគ្រាន់តែស្ទាបស្ទង់ជើងឆ្វេងរបស់ខ្លួនលើកទី1បាទរៀងញូចបន្តិចបាទបន្ថែមបន្តិចបាទម៉ាំងពីជើងឥឡូវនេះអញ្ញាកណ្ដាលរាប់បាទ8ហើយយ៉ាងណាលើករួចអត់អត់រួចទេរាប់ដល់10ល្មមសំណាងណាស់បាទមាសជាតិថ្ងៃនេះការស្ទាបស្ទង់របស់គេគឺថាបានផលប្រើតែមួយជើងដំបងធ្វើឲ្យកីឡាករហាឆ្លាមបាទរៀងមើលទៅរៀងញូចគេហៅថាខ្ញូចរបៀបឈឺណាហើយចាំកាលដឹងថាចំណុចខ្សោយគូប្រកួតបាទមានហើយបាទគេថាទាត់ចូលគោដៅចាស់ធ្វើឲ្យកីឡាករហាឆ្លាមបោះបង់ចោលការប្រកួតនៅក្នុងទឹកទី1នេះតែម្ដងបាទដើមទឹកយើងមើលរូបភាពយឺតៗចាំមើលបាទជើងឆ្វេងរបស់កីឡាករមាសជាតិបាទទាត់មួយជើងណាឃើញទេចាប់ផ្ដើមរៀងរួញហើយក៏ថែមអាគូដៅចាស់ហ្នឹងមួយជើងចុងក្រោយនេះធ្ងន់ជាងអាជើងមុនរឿងអីមិនទៅនេះមិនមែនជាការធ្វើពុតឬក៏បាទល្បិចកលអីទេគឺជារាជការឈឺពិតៗណាឥឡូវនេះងើបមិនទាន់រួញដល់ឡើយទេបាទឥឡូវនេះ3នាក់ជួយលើកបាទមួយជើងនេះបាទធ្វើឲ្យបាទទុកចន្ទុលឡើងជាប់តែម្ដងព្រោះថាធ្ងន់ធ្ងរហើយទៅលើផ្លូវបាទផ្លូវខ្លែងដូចខ្ញុំបានជម្រាបជូនអញ្ចឹងពាក់កដាលើពាក់កដាក្រោមបាទមានកន្លែងឈឺមួយកន្លែងបាទអញ្ចឹងទាត់ចូលអាកន្លែងឈឺហ្នឹងហើយបានជាធ្វើឲ្យថាឆ្លាមនឹងងើបបន្រួចបង្គោលក្រហមអញ្ចឹងលទ្ធផលគឺបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាយើងមានសិទ្ធិជាតិឈ្នះដោយហាឆ្លាមកីឡាករនៃព្រះរាជាណាចក្រថៃបោះបង់ចោលការប្រកួតនៅដើមទឹកទី1